ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជិត RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដែលរឹតមូនីកាសង្គមស៊ីវិលថាពលរដ្ឋខ្មែរពលករខ្មែរមកពីថៃលំបាកវេទនីតែអាញាធរជាដែនបែរជាស្ងាត់ឈឹងមិនឃើញអន្តរាគមន៍សោះ UN Women to Sna អរដ្ឋាភិបាលខ្មែរគាំទ្រនឹងការពីពលករធ្វើការងារផ្ទះពលរដ្ឋបូរីកេឡាដល់ 5 គ្រួសាររក្សាជំហរមិនទទួលយកដំណោះស្រាយតាមការកំណត់របស់អាញាធរភារកម្មនៅស្តុកហូមចាប់បានជូនសង្ស័យម្នាក់តែគ្មានការប្រកាសទទួល ពីក្រមជីហាត់ណាមួយឡើយលោកស៊ីជីនពីងនិងលោកដូណាល់ត្រាំអះអាងថាជួបគ្នាទីលើកទី1ល្អអុកល្អអឺនដល់កម្រិត RFI ចាប់តាំងពីដើមខែមេសានេះមកម្លេះដែលពលករខ្មែរចំណាក់ស្រុកនៅប្រទេសថៃបានធ្វើដំណើរចូលមកស្រុកវិញដើម្បីចូលរួមជួបជុំគ្រួសារនៅក្នុងពិធីបុណ្យចូលឆ្នាំថ្មីចំពោះសង្គមស៊ីវិលដែលសង្កេតការណ៍តាមព្រំដែនអះអាងថាពលករខ្មែរមកពីថៃលំបាកវេទនាណាស់ប៉ុន្តែអាញាធរជាដែនបែរជាស្ងាត់ឈឹងមិនឃើញអន្តរាគមន៍ឲ្យខ្លាំងក្លាសោះហេតុដំរីកា បើក្រាន់តានិយាយតាមច្រកក្រុងប៉ោយប៉ែតចំនួនពលករខ្មែរត្រឡប់ចូលស្រុកវិញគឺមានជាមធ្យមពី200ទៅ500នាក់ក្នុងមួយថ្ងៃចាប់តាំងពីថ្ងៃទី1មេសាដល់ថ្ងៃទី5មេសាហើយបើចាប់តាំងពីថ្ងៃទី5មេសាមកគឺកើនឡើងពី500ទៅ800នាក់និងដល់1000នាក់ដែលត្រឡប់ចូលមាតុភូមិវិញនេះបើតាមអភិបាលក្រុងប៉ោយប៉ែត គូរំលឹកជូនថាតាំងតែពីដើមខែមកម្លេះកាសែតថៃដេណេសិនបានរាយការណ៍ថានៅខេត្តស្រះកែវមានពលករខ្មែរខ្លះដាច់លុយហើយសុកចិត្តបង្ហាញខ្លួនឲ្យតម្រួតថៃចាប់បញ្ជូនមកស្រុកវិញដើម្បីអាចបានចំណេញសហ៊ុយធ្វើដំណើរហើយកាសែតក្នុងស្រុកខ្មែរមួយចំនួនវិញទៀតក៏បន្តរាយការណ៍ដែរថាតម្រួតថៃបានចាប់ពលករខ្មែរពីច្រកអន្តរជាតិដងទល់ដែនខេត្តបាត់ដំបងយកទៅផាកពីនៃនៅខេត្តច័ន្ទបុរីឲ្យបង់លុយថ្លៃផាកពីនៃ ហើយនឹងថ្លៃដឹកជញ្ជូនរួមទាំងរឹបអូសយកអីវ៉ាន់ខ្លះរបស់ពួកគេទៀតផងចំពោះការប្រជុំមុខដូចនេះហើយទើបមន្ត្រីសម្របសម្រួលរបស់អង្គការ RFI ប្រចាំនៅខេត្តបន្ទាយមានជ័យនិងដែលបានមានបណ្ដាញនៅតាមជីជីខេត្តព្រំដែនផ្សេងៗទៀតលោកស៊ុំច័ន្ទគៀបានវិដំឡៃពីភាពអសកម្មរបស់អាជ្ញាធរខ្មែរថាហាក់ដូចជាស្ងាត់ឈឹងដូចចោលលួចសេះមិនឃើញចោះជួយអន្តរាគមន៍ដុតដៃដុតជើងសោះ ក៏ប៉ុន្តែលោកងាវមានជ្រួនចាវាយក្រុងប៉ោយប៉ែតបានលើកឡើងថានៅក្នុងមូលដ្ឋានរបស់លោកគឺបានផ្សព្វផ្សាយឲ្យអាជ្ញាធរមូលដ្ឋាននិងតាមច្រកទាំងអស់ឲ្យជួយសម្របសម្រួលសវត្ថិភាពឲ្យពលករខ្មែរទាំងអស់លោកបញ្ជាមិនឲ្យប៉ះពាល់អីវ៉ាន់ឬយកលុយកាក់របស់ពលករដែលត្រឡប់ចូលមកស្រុកវិញនោះឡើយហើយត្រូវជួយសម្របសម្រួលការធ្វើដំណើររបស់ពួកគេចាវាយខេតឧត្តមមានជ័យបន្ថែមទៀតថាចំពោះការប្រឈមមុខដែលកើតមានឡើងន
ថានេះមិនមែនជារឿងទីមួយទេហើយក៏មិនមែនជារឿងថ្មីដែរគឺជារឿងដែលកើតរៀងរាល់តែឆ្នាំតែម្ដងដែលពលរដ្ឋខ្មែរចំណាក់ស្រុកត្រូវរងទុក្ខវេទនានៅពេលឱកាសបុណ្យទានម្ដងម្ដងអ្នកខ្លះធ្វើការនៅក្នុងទឹកដីថៃត្រូវថាកែដកហូតបានពណ៌ស៊ីជំពូដែលជាការអនុញ្ញាតឲ្យធ្វើការនៅទីនោះហើយចំណែកឯថ្លៃធ្វើបានស៊ីជំពូនេះទៀតសោតក៏មានអំពើពុករលួយទៅទៀត ចំពេលបនទាដូចនេះថាកែថៃមួយចំនួនក៏មិនព្រមបើកលុយឲ្យពលករនោះទេពលករខ្មែរខ្លះអត់លុយមកស្រុកនឹងត្រូវដើរថ្មើរជើងអស់ពី3យប់ផងក៏មាននេះបើផ្អែកទៅលើការតាមដានអង្កេតរបស់លោកសុំចាន់គីគួរជម្រាបជូនដែរថាចាប់តាំងពីថ្ងៃទី11ដល់ទី15មេសារដ្ឋាភិបាលថៃបានសម្រេចលើកលែងការយកថ្លៃផ្លូវដើម្បីជាកាដូសម្រាប់ឆ្នាំថ្មីចំពោះការធ្វើដំណើររបស់ពលករចំណាក់ស្រុក ជាតិខ្មែរលាវនឹងភូមិមាឲ្យបានទៅលេងកំសាន្តនៅមាតុប្រទេសនៅក្នុងឱកាសសង្ក្រាន្តបុណ្យឆ្នាំថ្មីនាពេលខាងមុខនេះ
ទីភ្នាក់ងារសហប្រជាជាតិដើម្បីសមភាពយេនឌ័រហៅកថា UN Women នៅថ្ងៃសៅរ៍នេះបានរៀបចំសិក្ខាសាលាបង្ហាញអំពីលទ្ធផលនៃការស្រាវជ្រាវជំនាញលក្ខខណ្ឌការងារនិងអាកប្បកិរិយាដែលពលករទេសុនប្រវេសការងារផ្ទះជួបប្រទះនៅប្រទេសថៃនិងម៉ាឡេស៊ីរបាយការណ៍នេះរកឃើញថាពលករខ្មែរធ្វើការងារផ្ទះដែលភាគច្រើនជាស្ត្រីមិនបានទទួលការយកចិត្តទុកដាក់គ្រប់គ្រាន់ហើយពេលខ្លះត្រូវប្រឈមនឹងការរើសអើងតាមរយៈរបាយការណ៍នេះ UN Women ស្នើឲ្យរដ្ឋាភិបាលខ្មែរគាំទ្រនឹងការពារពលករធ្វើការងារផ្ទះដើម្បីលើកតម្លៃនិងលើកកម្ពស់វិស័យការងារផ្ទះនេះព្រឹងបញ្ញារីរីកាប្របាយការណ៍សង្ខេបដែលមានកម្រាស់ជាតិ40ទំព័ររបស់ UN Women ដែលមានចំណងជើងថាពលករអ្នកជួយការងារផ្ទះមីងអ្នកបម្រើតាមផ្ទះបានឲ្យដឹងថាការសិក្សានេះគឺជាការសិក្សាមួយនៅក្នុងចំណោមការសិក្សាដំបូងដែលបានផ្ដល់សំខាន់ទៅលើកម្មកិរិយានិងឥរិយាបថរបស់និយោជកនិងអ្នកផ្ដល់សេវាទៅលើកម្មករការងារផ្ទះ
ពីការទទួលបានសិទ្ធិនឹងការងារដែលបានកម្រៃធ្វើក្រៅផ្ទះព្រមទាំងមិនបានចាត់ទុកថាជាការងារត្រឹមត្រូវនោះទេដែលជាហេតុធ្វើឲ្យកម្មករការងារផ្ទះអាចត្រូវបានផាកចេញពីការទទួលបានសិទ្ធិនឹងការការពារដោយពលករទូទៅឬក៏អាចទទួលរងការរើសអើងក្នុងបញ្ញត្តិច្បាប់នានាលោកហេងសុជាតិប្រធានកម្មវិធីថ្នាក់ជាតិបានដឹងថាដោយសារតែច្បាប់ការងារដែលមាននៅកម្ពុជាសព្វថ្ងៃនេះពុំទាន់មានច្បាប់គ្របដណ្ដប់ទៅលើពលករការងារផ្ទះនៅឡើយទេទើបUN Women
ហើយនៅក្នុងចំណោមចំនួនកម្មករការងារផ្ទះសរុបប្រមាណជា80%គឺជាស្ត្រីហើយអ្នកដែលអាចធ្វើការងារនេះជាច្រើនអ្នកអាចជាជនទេសចរប្រវេសន៍ដែលធ្វើការចំណាក់ស្រុកមកពីជនបទទៅទីក្រុងឬធ្វើចំណាក់ស្រុកឆ្លងដែន នៅមណ្ឌលពីខែទីតេកាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្រុមប្រឹក្សាកម្ពុជានឹងឈានមកដល់ដែលមានគណៈបកនយោបាយប្រមាណ10ទីគណៈបកចូលរួមលោកបណ្ឌិតមាននេះអ្នកសិក្សាអំពីការអភិវឌ្ឍសង្គមបានលើកឡើងថាការបង្ហាញអំពីគោលនយោបាយរបស់គណៈបកនីមួយៗមុនការបោះឆ្នោតនេះគឺបានបង្ហាញអំពីភាពចាស់ទុំផ្នែកនយោបាយរបស់គណៈបកទាំងនោះលោកមាននេះបញ្ជាក់ថាបច្ចុប្បន្ននេះមិនសូវឃើញមានសកម្មភាពចៃអំណោយរបស់គណៈបកធំៗដោយពី
ដែលយើងឃើញថាចាប់ដើមទស្សនវិជ្ជានិងការតបតាយទៅជាអំពីគោលនយោបាយរបស់ខ្លួនណាដែលសំខាន់ណាស់ណាដែលទីមុនមុនមកអត់ទៅបានគិតប្រមាណណាពីអាណត្តិមុនមុនចាំតែគិតពីរឿងការធ្វើសកម្មភាពពិភពណាការចែកចំណោយដែរប៉ុន្តែម្ដងនេះយើងឃើញថាវាហាក់ដូចជាគណៈបកនឹងឃើញសំខាន់ភាពចាក់ទុំនៅក្នុងចំណុចមួយនោះខ្ញុំមិននិយាយពីរឿង Rhea
ក្រៅពីនេះក៏មានការប្រជុំគ្នាអំពីការពេលមួយខែហើយដែលអាញាធរាជធានីភ្នំពេញបានដាក់អាសនៈវិធអប្រជាពលរដ្ឋបូរីកិឡាចំនួន15គ្រួសារនៅក្នុងចំណោម105គ្រួសារមកទទួលយកដំណោះស្រាយពីអាញាធរក៏ប៉ុន្តែប្រជាពលរដ្ឋទាំង15គ្រួសារនោះនៅតែមិនទាន់ឯកភាពទទួលយកដំណោះស្រាយរបស់អាញាធរនៅឡើយទេលោកស៊ីភីរុំនាយកលេខាធិការដ្ឋានក្រុមការងារពិសេសសិទ្ធិលំនៅឋានបញ្ជាក់ថាអាញាធរនៅតែបើកផ្លូវឲ្យប្រជាពលរដ្ឋទាំង ប្រាំគ្រួសារមកទទួលដំណោះស្រាយដដែលសពិសីរីកានៅក្នុងសន្និសិទកាសាតកាលពីថ្ងៃទី7ខែមីនាអាញាធរបានដាក់កំហិតត្រឹមរយៈពេលមួយខែឲ្យប្រជាពលរដ្ឋទាំង15គ្រួសារមកទទួលយកដំណោះស្រាយអាញាធររីធិភ្នំពេញបានផ្ដល់ជំរើសពីរសម្រាប់ប្រជាពលរដ្ឋទាំង15គ្រួសារនោះដោយជំរើសទី1ទទួលយកលុយ3000ដុល្លារដើម្បីចាក់ចេញឬទៅរស់នៅភូមិមណ្ឌលជារីធិភ្នំពេញយ៉ាងណាក៏ដោយរហូតដល់ថ្ងៃកំណត់រយៈពេលមួយខែ កាលពីថ្ងៃទី7មីនាក្រុមប្រជាពលរដ្ឋទាំង15គ្រួសារនោះនៅតែមិនព្រមទទួលយកដំណោះស្រាយទាំងពីរខាងលើនោះទេហើយនៅរក្សាជំហរទាមទារនៅក្នុងអគារបូរីកេឡាឬយកសំណងបួនម៉ឺនដុល្លារជាថ្នូរនឹងការចាក់ចេញនេះបើតាមលោកសៀភិរមនាយកលេខាធិការដ្ឋានក្រុមការងារពិសេសសិទ្ធិលំនៅឋានតំណាងប្រជាពលរដ្ឋអ្នកស្រីកឹមសារ៉ាន់បានមិនព្រមចូលខ្លួនទទួលយកគោលនយោបាយឆ្លងបានលើកឡើងថាពួកគាត់ត្រូវបានអាជ្ញាធរបញ្ជូនឲ្យទៅរស់ន
ជាមួយនឹងការបោះឆ្នោតរបស់ជនចាំជីវិតដែលធ្វើឲ្យជីវភាពរបស់ពួកគាត់ធ្លាក់លំដាប់ខ្លាំងយ៉ាងណាក៏ដោយម្ចាស់ក្រុមហ៊ុនផែនអ៊ីមេចលោកស្រីសេសុផានបានថ្លែងពីជំហររបស់ខ្លួនដែរថាក្រុមហ៊ុននឹងមិនទទួលខុសត្រូវទៀតនោះទេបើប្រជាពលរដ្ឋនៅតែមិនទទួលយកដំណោះស្រាយរបស់អាជ្ញាធរនិងក្រុមហ៊ុនប៉ុន្តែលោកសៀភិរមតំណាងមកពីអង្គការសិទ្ធិអំណាចបានប្រាប់វិសុបារាំងថាបើទោះបីជាអសន្នវត្តរបស់អាជ្
ក្រុមហ៊ុនដឹកជញ្ជូនថាកាលពីឆ្នាំ2003រាជរដ្ឋាភិបាលបានប្រគល់ដីនៅតំបន់បូរីគីឡាឲ្យក្រុមហ៊ុនផានីមិចដើម្បីអភិវឌ្ឍជាបូរីផ្ទះល្វែងក្នុងនោះក្រុមហ៊ុនត្រូវសាងសង់អគារផ្ទះល្វែងចំនួន10ជាសំណងឲ្យប្រជាពលរដ្ឋជាង1700ប្រាំពីរគ្រួសារដែលរស់នៅទីនោះប៉ុន្តែការតវ៉ាបានកើតឡើងជាបន្តបន្ទាប់ខណៈដែលក្រុមហ៊ុនសាងសង់អគារបានតែ8អគារហើយអ្នកដែលតវ៉ាត្រូវបានក្រុមហ៊ុននិងអាជ្ញ
ស្លាប់ក្នុងស្រុកមួយនេះបរាជាសន្តិសុខម្នាក់ស្លាប់ភ្លាមៗនៅកន្លែងកាត់ហេតុនិងស្ត្រីវ័យចំណាស់ដែលជាអ្នកអនាម័យម្នាក់បានរងរបួសធ្ងន់ធ្ងរដោយដាច់ជើងស្ដាំហើយបានទទួលមរណភាពក្រោយពេលបញ្ជូនទៅដល់មន្ទីរពេទ្យហេតុការណ៍នេះបានកើតមានឡើងនៅក្នុងភូមិរិស័យសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យរាជធានីភ្នំពេញជនរងគ្រោះផ្សេងទៀតត្រូវបានបញ្ជូនទៅកម្មវិធីពេលភ្លាមៗក្រោយកាត់ហេតុគេនៅចាំបានថ
ហើយតាំងពីថ្ងៃទី7ខែមេសាម្សិលមិញគឺឲ្យចាប់ដើមបន្តរហូតដល់ថ្ងៃអាទិត្យស្អែកនៅវត្តទួលក្រសាំងស្ថិតនៅក្នុងភូមិសាស្រុកស្អាងខេត្តកណ្ដាលឈានចូលដល់ឆ្នាំទី4នៃឆ្នាំនេះស្ថាបនិកកម្មវិធីបុណ្យភូមិរំពឹងថាយុវជនដែលទៅចូលរួមនឹងអាចយល់ដឹងកាន់តែច្បាស់និងកាន់តែច្បាស់អំពីប្រពៃណីវប្បធម៌ខ្មែរដ៏ចំណាស់និងសម្បូរបែប យុវរដ្ឋព័ត៌មានអន្តរជាតិនិយាយអំពីចិននិងអាមេរិកឆ្លើយតបទៅនឹងការអញ្ជើញរបស់លោកប្រធានាធិបតីអាមេរិកលោកប្រធានាធិបតីជិនស៊ីជីនពីងបានអញ្ជើញទៅជួបលោកដូណាល់ត្រាំដល់និវេសនដ្ឋានប្រណិតរបស់លោកត្រាំនៅអារ៉ាប់ហ្វ្លរីដាកាលពីថ្ងៃសុក្រទី7មេសាក្រោយជំនួបមានដឹកនាំនៃមហាអំណាចទាំងពីរនេះបានអះអាងព្រមព្រៀងគ្នាថាទំនាក់ទំនងរវាងអាមេរិកនិងចិនកំពុងតែឈានទៅរកកម្រិតល្អប្រសើរដើម្បីប្រយោជន៍រួមគ្នា យានិលចាំបន្តផ្លេចនៅឡាយទេអំពីសម្ដីរបស់លោកដូណាល់ត្រាំដែលបានស្រែកដាញ់ក្តែងរិះគន់រដ្ឋាភិបាលចិននៅក្នុងអំឡុងពេលគូសនាបោះឆ្នោតក៏ប៉ុន្តែពេលនេះលោកដូណាល់ត្រាំបានអះអាងថាលោកនិងលោកស៊ីជីនពីងនិយាយត្រូវរើគ្នាខ្លាំងណាស់មកពិសីជូនព័ត៌មានពិសា ស្របពេលដែលគ្រប់គ្នាកំពុងតែផ្អើលឆោឡោនឹងការបាញ់គ្រាប់មីស៊ីលរបស់អាមេរិកទើបកំទេចបន្ទីទ័ពអាកាសរបស់ស៊ីរីជំនួបមួយទល់នឹងមួយរវាងលោកប្រធានាធិបតីដូណាល់ត្រាំនិងលោកស៊ីជីនពីងកាលពីថ្ងៃសុក្រម្សិលមិញហាក់ពុំសូវមានគេចាប់អារម្មណ៍ឡើយនៅចំពោះមុខអ្នកកាសែតមេដឹកនាំនៃប្រទេសមហាអំណាចទាំងពីរបានអះអាងព្រមគ្នាប្រកបដោយសុតិធានិយមថាចិននិងអាមេរិកបានសន្យាចាប់ដៃគ្នាស្វែងយល់ពីគ្នាទៅវិញ
ដែលកាន់តែកញ្ជ្រោកគំរាមសន្តិសុខតំបន់លោករដ្ឋមន្ត្រីការបរទេសអាមេរិកបានលើកឡើងថាភៀកអាមេរិកបាននិយាយត្រង់ទៅត្រង់មកជាមួយគ្នាជាជាងការដំឡើងសម្លេងរិះគន់គ្នាតាមការក្រុមតុករដ្ឋាភិបាលអាមេរិកនឹងចិនបានប្រំព្រៀងគ្នាកំណត់រយៈពេល 2 ថ្ងៃសុខមិនសមមិនបានដំឡើងសម្លេងដាក់គ្នាខ្លាំងៗនៅក្នុងកិច្ចប្រជុំបន្ទាន់របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិសម្រាប់អ្នកតំណាងរុស្ស៊ីដោយសម្រេចឯកតាភាគីវិប្រហាទៅលើមូលដ្ឋានតបអាកាសេរីអាមេរិកបានរំលោភដាក់ធិបតីភាពរបស់សេរីលោកស្រីនីគីហាឡេអគ្គរដ្ឋទូតអាមេរិកនៅអង្គការសហប្រជាជាតិបានចេញមុខការពារប្រតិបត្តិការយោធារបស់អាមេរិកនឹងថាអាមេរិកត្រៀមខ្លួនវិប្រហាជាថ្មីទៅលើកងទ័ព
ដែលមានចំនួន56គ្រាប់ទៅលើមូលដ្ឋានតបអាកាសេរីដើម្បីជាការឆ្លើយតបទៅនឹងរបបស៊ីរីដែលបានទម្លាក់គ្រាប់បែកគីមីសម្លាប់ប្រជាជនស៊ីវិលស៊ីរីនឹង86នាក់ដែលនៅក្នុងនោះមាន23នាក់ជាកុមារតើអាមេរិកពិតជាអាចវាយប្រហារជាថ្មីទៅលើរបបស៊ីរីឬតើប្រទេសមហាអំណាចនឹងជ្រើសរើសយកជម្រើសយោធាដើម្បីដោះស្រាយវិបត្តិសង្គ្រាមមកហូឈាមនៅស៊ីរីឬយើងនឹងត្រឡប់មកនិយាយអំពីរឿងនេះឡើងវិញជាមួយនឹងឈៀងបុប្ផានៅក្
ទីក្រុងស្តុកហូមរាជធានីស្វីអែតបានរងនឹងការវាយប្រហារភេរវកម្មដោយជនដៃដល់ដែលបានបើករថយន្តបុកសម្លាប់មនុស្សយ៉ាងហោចណាស់4នាក់និងដល់5នាក់រងរបួសធ្ងន់ប៉ុន្មានម៉ោងក្រោយការកាត់ហេតុជនសង្ស័យម្នាក់ដែលគេជឿថាជាជនដៃដល់បើករថយន្តនោះត្រូវបានចាប់ខ្លួនយ៉ាងណាក៏ដោយមកទល់ពេលនេះនៅមិនទាន់មានក្រុមភេរវកម្មជាតិណាមួយចេញមុខមកទទួលខុសត្រូវថាជាអំពើភេរវកម្មបញ្ជាដោយក្រុមខ្លួននៅឡើយទេ មកពិសេសជូនព័ត៌មានពិសាននៅក្រុងហេតការភេរវកម្មកណ្ដាលរាជធានីស្តុកហូមកាលពីរសៀលថ្ងៃសុក្រទី7-8មេសាជនសង្ស័យម្នាក់ត្រូវបានគេចាប់ខ្លួននៅតំបន់ម៉ាស្តាមិនឆ្ងាយប៉ុន្មានខាងជើងក្រុងស្តុកហូមកាលពីវេលាយប់ថ្ងៃសុក្រដដែល ព្រះរាជអាជ្ញាស្តុកហូមបានបញ្ជាក់អ្វីលំអិតច្រើនទេអំពីអត្តសញ្ញាណរបស់ជនសង្ស័យដែលគេចាប់ឃាត់ខ្លួនគ្រាន់តែបញ្ជាក់ថាជននេះត្រូវដាក់ឲ្យស្ថិតនៅក្រោមនីតិវិធីព្រហ្មទណ្ឌខ្ពស់បំផុតនៃបទល្មើសឃាតកម្មដែលមានលក្ខណៈជាអំពើភេរវកម្មដោយឡែកបើតាមការចុះផ្សាយរបស់បណ្ដាញព័ត៌មានស៊ុយអែតបានឲ្យដឹងថាជនសង្ស័យដែលត្រូវគេឃាត់ខ្លួនគឺជាបុរសជនជាតិអូស្បេគីស្ថានមានអាយុ39ឆ្នាំហើយគឺជា
ទូជាច្រើនគ្រាប់សមាជិកស៊ូអេតបានធ្វើការចោទប្រកាន់ជាផ្លូវការតែទៅលើជនសង្ស័យម្នាក់នេះតែប៉ុណ្ណោះគេកំពុងស្រាវជ្រាវបន្ថែមទៀតបើសិនជាជននេះមានបពុះដែលបានចូលរួមរៀបចំសកម្មភាពភេរវកម្មនេះយ៉ាងណាក៏ដោយមកទល់ពេលនេះនៅមិនទាន់មានបណ្ដាញភេរវកម្មណាមួយចេញមុខមកអះអាងទទួលខុសត្រូវឡើយសូមរំលឹកថាជនដៃដល់
បានបើករថយន្តកម្មញងមួយគ្រឿងដែលខ្លួនបានលួចហើយបើកសម្ដៅបុកមនុស្សជាច្រើនអ្នកនៅតាមផ្លូវស្ថិតនៅក្នុងទីប្រជុំជនធំបំផុតកណ្ដាលទីក្រុងស្តុកហ្គុំបន្ទាប់ពីបានបុករះមនុស្សជាច្រើនអ្នកគេតកបានបើកទៅបុកនិងបញ្ចកហាងទំនិញបន្ទាប់មកក៏រត់គេចខ្លួនមានអ្នកស្លាប់ចំនួន4អ្នកក្នុងហេតុការណ៍នេះហើយក្នុងចំណោមអ្នករបួសចំនួន15អ្នកមានប្រាំបួននាក់កំពុងស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរគូបញ្ជាក់ថាភ
ដែលកើតមាននៅអឺរ៉ុបក្នុងរយៈពេលមិនដល់3អាទិត្យផងបន្ទាប់ពីភេរវកម្មនៅទីក្រុងឡុងនិងនៅទីក្រុងសាំងពេទីស្បួរ យុវជនព័ត៌មានអន្តរជាតិនៅកោះតៃវ៉ាន់តៃវ៉ាន់គ្រងផលិតនាវាមុជទឹក8គ្រឿងបន្ថែមពីលើនាវាចាស់4គ្រឿងដែលមានស្រាប់ជាការកសម្គាល់គម្រោងសាងសង់នាវាមុជទឹករបស់តៃវ៉ាន់នេះកំពុងតែស្ថិតនៅក្នុងដំណាក់កាលនៃកិច្ចសន្យាគូសប្លង់រយៈពេល4ឆ្នាំនៅព្រះខាងមុខដែលត្រូវចំណាយថវិកាប្រមាណជា90.3កន្លះសញ្ញាហកសប្រាំបួនលានដុល្លារអាមេរិកដែលបានចាប់ផ្ដើមនៅក្នុងឆ្នាំ2016គូបញ្ជាក់ថាប្រធានក្រុមហ៊
មឆ្នាំ2018វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីគោរពលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងប្រជា RFI ហើយជាបន្តទៅទីនេះលោកអ្នកនាងស្ដាប់ដំណឹងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយហេឧត្តមនៅថ្ងៃនេះឧត្តមបានសម្ភាសជាមួយនឹងលោកឈឹមសុធីដែលជាប្រធាននាយកដ្ឋានសិល្បៈសូនរូបនិងសិល្បៈសិប្បកម្មនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈកាលមកគឺជានីតិប្រកាសតែជាប្រចាំថ្ងៃរបស់ឈឹមមុផាបន្តមកទៀតលោកអ្នកនាងស្ដាប់បទយកាអឹមណាវិនលោកឡាអំពី9ខែក្រោយមរណភាពលោកបណ្ឌិតកែមលីប្រពន្ធនិងកូនគាត់ដូចជាមិនទាន់ដឹងអំពីគល់ដៅហើយចុងក្រោយមកអស់នៃកម្មវិធីព័ត៌មានរបស់យើងលោកអ្នកបានស្ដាប់នាទីរៀនភាសាបារាំងរបស់ម៉មពិសីភ្ញៀវប្រចាំថ្ងៃពិធីបុណ្យចូលឆ្នាំថ្មីកាន់តែគៀកខិតជិតចូលមកដល់ហើយព្រឹត្តិការណ៍អង្គសង្ការនៅក្នុងទឹកដីខេត្តសៀមរាបក៏បានត្រៀមស្ទើរតែរួចហើយដែរជាការកត់សម្គាល់ខ្លោងទ្វារព្រឹត្តិការណ៍អង្គសង្ការ2ឆ្នាំជាប់គ្នាមកនេះគឺគ្មានប្រតិកម្មអវិជ្ជមានខ្លាំងដោយកាលពីឆ្នាំ2015នោះទេកាលពីឆ្នាំ2015មានការរិះគន់យ៉ាងចាស់ដែរចំពោះខ្លោងទ្វារព្រឹត្តិការណ៍អង្គសង្ការគឺថាមានពណ៌និងទម្រង់ដោយរបស់វៀតណាមវិចិននិងរហូតដល់មានការលួចវាយបំផ្លាញឬក៏ដុតខ្លោងទ្វារនោះផងចំពោះខ្លោងទ្វារព្រឹត្តិការណ៍អង្គសង្ការឆ្នាំ2017នេះវិញគឺត្រូវបានលោកឈឹមសុធីប្រធានយុគឋានសិល្បៈសូនរូបនិងសិល្បៈសិប្បកម្មនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈអះអាងថាមានពណ៌សម្បុរបែបខ្មែរហើយក៏សងតាមរចនាបថខ្មែរសម័យអង្គរដែលមានលក្ខបង្កប់អត្តន័យបែបដួងព្រលឹងខ្មែរនិងសម្គាល់ពីឆ្នាំរកាដែលយកសត្វបស័យជាតំណាងតទៅនេះយើងស្ដាប់កិច្ចសម្ភាសន៍រវាងហេរដាំនិងលោកឈឹមសុធីលោកឈឹមសុធីខ្ញុំសូមជំរាបសួរបាទសូមជំរាបសួរតកតងនឹងខ្លងទ្វារសម្រាប់ឆ្នាំនេះខ្ញុំចង់ដឹងថាអ្នករៀបចំកម្មវិធីព្រឹត្តិការណ៍កោសង្គ្រាមឆ្នាំនេះបានស្នើយោបល់បច្ចេកទេសអ្វីខ្លះពីខាងក្រសួងបាទជាការពិតណាស់គឺចាប់តាំងពីមានប្រតិកម្មផ្សេងៗនៃព្រឹត្តិការណ៍អង្គសង្គ្រាមដែលមានការរីកគន់ទៅដល់ខ្លងទ្វារនៃឆ្នាំ2015ហ្នឹងគឺធ្វើឲ្យប៉ះពាល់ធ្ងន់ដល់កិត្តិយសជាតិយើងបាទក៏ដូចជាដល់ក្រសួងវប្បធម៌និងសិល្បៈដែរព្រោះក្រសួងមានមុខងារសំខាន់ក្នុងការមើលបាទមើលថានៅលក្ខណៈបច្ចេកទេសក៏ដូចជាអ្វីដែលជាទម្រង់សិល្បៈរបស់ខ្មែរយើងចាប់ពីមានប្រតិកម្មជាវិជ្ជមានទាំងមកក្រុមបាទក្រុមការងាររបស់សហភាពសហព័ន្ធយុវជនកម្ពុជាក៏ដូចជាក្រុមអ្នកជំនាញដែលរៀបចំ design ផ្នែកខ្លងទ្វារហ្នឹងនៅឆ្នាំ2016ក្រុមការងារផ្នែកខាងយុវជនគឺចាប់ផ្ដើមឆ្លងមកយុវថានខ្ញុំដូច្នេះតាំងពីឆ្លងមកគឺក្រុមបច្ចេកទេសនៃយុវថានរបស់ខ្ញុំបាទគឺបានកែតម្រូវបាទបានកែតម្រូវបានជួយសម្រួលយ៉ាងណាឲ្យមានលក្ខណៈស្តង់ដារថាជាកម្រិតមួយដែលជាលក្ខណៈសិល្បៈវប្បធម៌ខ្មែរចូលឲ្យបានច្រើនកិច្ចការឆ្លងហ្នឹងគឺមិនមែនឆ្លង
ក្នុងឆ្នាំនេះគឺយើងបានឆ្លងសពគ្រប់ហើយហើយឥឡូវកំពុងតែចាប់ដើមដំណើរការសាងសង់គឺថាខ្លងទ្វារឆ្នាំនេះគឺយើងយករចនាបថអង្គរតែម្ដងបាទយើងមានការតុបតែងអ្វីៗក្បូរក្បាច់ទាំងអស់គឺយើងបានពិនិត្យមើលទៅថាឃើញសមរម្យគឺអាចយកទៅអនុវត្តនឹងចាប់ដើមសាងសង់បានឥឡូវនេះកំពុងសាងសង់ហើយមុននឹងសាងសង់គឺយើងបានធ្វើការបង្ខំផ្សព្វផ្សាយតាមរយៈប្រព័ន្ធអនឡាញផ្សាយ Facebook ในประสาทในศตวรรษที่ 9 ដល់ទី 12 ដល់ 13ក៏ថាស្ទីលរចនាបថរបស់អង្គរតែម្ដងគឺខ្លងទ្វារដែលព័ទ្ធជុំវិញប្រាសាទហើយមានច្រកចូលហើយមានគេហៅថាមានស្លាបនៃដំបូលខ្លងទ្វារហ្នឹងវាមានមកពីថាហោជាងមួយឬហោជាងពីរបាទឬមួយក៏ថាក្បាំងក្លែងមួយក្បាំងក្លែងពីរបីទៅតាមការនិយមប្រើប្រាស់នៃរចនាបថនីមួយៗហ្នឹងគឺថាយើងបានជ្រើសរើសយកខ្លងទ្វារនៃគប់បុរៈនៃប្រាសាទឬថាខ្លងទ្វារចូលប្រាសាទអង្គរវត្តឬក៏ប្រាសាទបាយ័ន
ក្លោងទ្វារដែលយើងដកស្រង់ពីក្លោងទ្វារដែលថាពីរចនាបថបុរាណខ្មែរមកប៉ុន្តែយើងបានបញ្ចូលនៅដូចថានៅចុង
ហើយជាងឬចង់បានខ្លៃនេះយើងបានបញ្ចូលសត្វហង្សបាទសត្វហង្សគឺយើងដកស្រង់ចេញមកពីប្រាសាទប្រខ័នកំពង់ស្វាយបាទហង្សគឺជាអម្បូរនៃសត្វដូចជាប្រភេទសត្វស្លាប់អញ្ចឹងឆ្នាំនេះគឺឆ្នាំរកាឆ្នាំដំណើរសត្វមន់បាទសត្វមន់អញ្ចឹងទៅយើងយកប្រភេទសត្វខ្លះនៅតាមសត្វបុរាណដែលជាសត្វរបស់ទេវៈបាទជាយានជំនិះរបស់ទេវៈមួយចំនួនដូចជាសត្វហង្សសត្វអីអញ្ចឹងបាទតាក់ទងទៅនឹងអម្បូរសត្វស្លាប់នេះយកមកដេកកជាម
ក៏បានឲ្យតែទុកចិត្តថាត្រឹមត្រូវសូមអរគុណលោកឈឹមសុធីយ៉ាងច្រើនដែលយល់ព្រមឆ្លើយស
ដែលបានជួយសម្រួលរបស់វិទ្យុបរិញ្ញាអេហៃហ្វីនៅថ្ងៃនេះសូមជម្រាបមកអ្នកស្ដាប់តាមជាថ្មីថាលោកឈឹមសុធីគឺជាប្រធាននាយកដ្ឋានសិល្បៈសូនរូបនិងសិល្បៈសិប្បកម្មរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈសូមថ្លែងអរគុណលោកហើយសូមជម្រាបលាលោកបាទអរគុណកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន ពីរ៉ាមីតទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS សហគមន៍សេរីរៀងខ្មែរលក់បន្លែសេរីរៀងផ្លែឈើស្រស់ស្រស់ដែលគ្មានជាតិគីមីពុលសូមតេតងលេខទូរស័ព្ទ0733២កែសប្រាំបួនប្រាំបួនរយហកសបីឬ0១២៣០២៣៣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 ៣
ដែលបានដំឡើងសម្លេងដាក់គ្នាជុំវិញបញ្ហានៅស៊ីរីហើយយើងមានបទអន្តរាគមន៍ពីឈ្មោះផាឈ្មោះសុបផាចាជម្រាបសួរមូនីកា បុផាអាមេរិកនិងរុស្ស៊ីគឺមើលមកគ្នាកាន់តែមិនចំបន្ទាប់ពីអាមេរិកកាលពីថ្ងៃប្រហ័សបានបាញ់មីស៊ីលបំផ្លាញមូលដ្ឋានទ័ពអាកាសរបស់ស៊ីរីរុស្ស៊ីដែលជាសម្ព័ន្ធនៃរបស់ស៊ីរីនិងដែលកំពុងតែធ្វើបដិបត្តិការយោធានៅក្នុងទឹកដីស៊ីរីបានទាមទារឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏ប្រជុំជាបន្ទាន់គឺនៅក្នុងគោលដៅចោទប្រកាន់ដាក់កំហុសទៅលើបដិបត្តិការយោធារបស់អាមេរិកលោកស្រីនីគីហាឡេដ
ដែលអាមេរិកត្រៀមខ្លួនដើម្បីវាយប្រហារស៊ីរីជាថ្មីបើសិនជាចាំបាច់បើផាតានេះមានន័យថាអាមេរិកប្រុងនឹងលូកដៃទៅធ្វើសង្គ្រាមនៅស៊ីរីមែនតើឬក៏យ៉ាងណា ចាំមូនីកាតាមប្រទេសនីក្រុនតែជាពាក្យគំរាមពីព្រោះថាអាមេរិករបស់មហាសេដ្ឋីដូណាល់ត្រាំមិនចង់ចំណាយលុយលងខ្លួនទៅក្នុងសង្គ្រាមស៊ីរីនោះទេ សមត្ថកម្មជាច្រើនបានបង្ហាញថាប្រតិបត្តិការយោធារបស់អាមេរិកដែលបានបាញ់មីស៊ីលទៅលើមូលដ្ឋានតបអាកាសនៅក្នុងទឹកដីស៊ីរីនៅថ្ងៃប្រហ័ងតាមពុតគឺគ្រាន់តែជាការព្រមានដែលមានលក្ខណៈនយោបាយច្រើនជាងយុទ្ធសាស្ត្រយោធាយូរអង្វែងនៅស៊ីរីនិយាយដូច្នេះអាមេរិកពិភពថាការខូចខាតនៅមូលដ្ឋានតបអាកាសស៊ីរីដោយសារតែការវាយប្រហាររបស់អាមេរិកនឹងមិនសូវធ្ងន់ធ្ងររបស់ទេ តាមកងទ័ពរុស្ស៊ីថានៅក្នុងចំណោមក្របមីស៊ីលចំនួន56គ្រាប់របស់អាមេរិកដែលបាញ់សម្ដៅមូលដ្ឋានតបអាកាសអាស៊ីរីគឺថាមានដល់ទៅជាង100%គឺជាក្របស្អុយមិនផ្ទុះអង្គការតាមដានសិទ្ធិមនុស្សស៊ីរីដែលមានមូលដ្ឋាននៅទីក្រុងឡុងវិញបាននិយាយនៅថ្ងៃសៅរ៍នេះដែរថាយន្តហោះចម្បាំងស៊ីរីនៅតែអាចហោះចេញពីពលានយន្តហោះដែលទើបតែរងការវាយប្រហាររបស់អាមេរិកដើម្បីទៅទម្លាក់គ្រាប់នៅលើជំរំពូទៀមនៅទីក្រុងអ៊ីតលីបនៅ
ដែលបានចាប់ខ្លួនអ្នករៀបចំកម្មវិធីព្រឹត្តិការណ៍កូសង្គ្រាមនៅនៅក្នុងស្រុកដដែលសម្រាប់នៅវិភាគជាច្រើនមូលិកាការវិប្រហាររបស់អាមេរិកទៅលើមូលដ្ឋានទ័ពអាកាសេរីនោះទេ សម្រាប់នៅវិភាគជាច្រើនមូលិកាការវិប្រហាររបស់អាមេរិកទៅលើមូលដ្ឋានទ័ពអាកាសេរីនៅថ្ងៃប្រហ័សគឺថាលោកទឹកចិត្តឲ្យមានការចរចានយោបាយច្រើនជាងការប្រឈមមុខដាក់គ្នាផ្នែកយោធារវាងអាមេរិកនិងរុស្ស៊ីជាក់ស្ដែងគឺថាទោះបីជារុស្ស៊ីខឹងខ្លាំងហើយនឹងសម្រាប់ផ្អាកព្យួរហ្វែតតេតងយោធាជាមួយនឹងអាមេរិកក៏ប៉ុន្តែរុស្ស៊ីគឺថាមិនបានប្រកាសលុបចោលនៅជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអេលធីស
ដែលអាមេរិកសម្រាប់វាប្រហារជាលើកទី 1 គេរំពឹងថាការដែលអាមេរិកសម្រេចវាប្រហារជាលើកទី 1 ទៅលើកងទ័ពស៊ីរីនឹងអាចចាប់បង្ខំរដ្ឋាភិបាលស៊ីរីរបស់លោកបាសាអាសាត់នឹងថាចូលតុកចរចាបង្កើតរដ្ឋាភិបាលមួយជាមួយនឹងក្រុមប្រឆាំងស៊ីរីពលគឺលោកបាសាអាសាត់មិនអាចដោះស្រាយវិបត្តិស៊ីរីតាមការប្រើកម្លាំងទ័ពហើយនឹងប្រើអាវុធគីមីសម្រាប់មនុស្សតាមចិត្តនោះទេអមនិកា ចាបុផាបុផាអាវុធគីមីគឺធ្លាប់ធ្វើឲ្យស៊ីរីរបស់លោកបាសាអាសាត់នឹងវិតែនឹងត្រូវអាមេរិករបស់លោកអូបាម៉ាវាប្រហារម្ដងហើយនៅក្នុងឆ្នាំ 2013 បើដឹងថាអាវុធគីមីត្រូវគេហាមនឹងអាចដុតធ្វើឲ្យអាមេរិកផ្ទុះកំហឹងអញ្ចឹងហេតុអីបានជារបបស៊ីរីនេះនៅតែប្រើវាទៀតបុផា
ចាំមកលិកាលត្រង់ចំណុចនេះគឺជាចំណុចដែលគេកំពុងតែឆ្ងល់គ្រប់គ្នាទីមួយគេអាចថារបបសេរីរបស់លោកបាសាអាសាត់គឺជាអ្នកបញ្ជាផ្ទាល់ឲ្យប្រើអាវុធគីមីសម្រាប់មនុស្សនៅខេត្តអ៊ីតលីបរបបសេរីគេថាអាចលែងខ្វល់នឹងការគំរាមរបស់អាមេរិកដោយសារតែអង្គទៅលើក្នុងបង្អែករុស្ស៊ីតាមប្រភពសូកាសម្ងាត់របស់អាមេរិកវិញគឺថាកងទ័ពរដ្ឋបាលសេរីនឹងបានដឹកអាវុធគីមីចេញពីព្រលានយន្តហោះនៅក្នុងទីក្រុងហូមសម្ដៅទ
ក៏ប៉ុន្តែរុស្ស៊ីវិញមូនីកាដែលជាសម្ព័ន្ធនិមិត្តរបស់សេរីបានអះអាងថាយន្តហោះរបស់រដ្ឋាភិបាលសេរីពិតជាបានបាញ់ទៅលើទីតាំងរបស់ក្រុមមុទៀមមែនគឺក្រុមមុទៀមដែលកំពុងតែមាននៅក្នុងអាវុធគីមីនៅក្នុងដៃ អបមាថាកងទ័ពរដ្ឋាភិបាលសេរីមិនបានទម្លាក់គ្រាប់អាវុធគីមីដែលផ្ទាល់មែនក៏ប៉ុន្តែការដែលពួកគេបាញ់ដោយចេតនាទៅលើកន្លែងដែលគេដឹងថាមានស្តុកទុកអាវុធគីមីរួចហើយនោះក៏ត្រូវចាត់ទុកជាឧក្រិដ្ឋកម្មសម្រាប់នៅដែនមូនីការុស្ស៊ីវិញគឺថានឹងទោសទាល់ចិត្តមិនតិចទេនៅក្រៅរឿងនេះពីព្រោះដើម្បីជាថ្នូរកុំឲ្យអាមេរិកបោះលោកអូបាម៉ាវាប្រហារទៅលើសេរីនៅឆ្នាំ2013គឺថារុស្ស៊ីធ្លាប់បានសន្យាជាមួយអាមេ
Monica. អាវុធគីមីដែលគេប្រើសម្រាប់ប្រជាជនស៊ីវិលនៅទីក្រុងនៅខេត្តអ៊ីបលីបនៅក្នុងទឹកដីស៊ីរីគឺថាអាចតាមពិតទៅមិនមែនជាស្នាដៃឬក៏ជាការបញ្ជាផ្ទាល់របស់រដ្ឋាភិបាលស៊ីរីគេសង្ស័យដែរថាពួកទាហានអ៊ីរ៉ង់ដែលចូលរួមប្រយុទ្ធគៀកស្មើជាមួយនឹងកងទ័ពរដ្ឋាភិបាលស៊ីរីឬក៏ផ្ទុយពីនោះគឺក្រុមប្រឆាំងស៊ីរីផ្ទាល់ដែលគ្រប់គ្រងដោយប្រទេសទូគីអាចជាប់ពាក់ព័ន្ធទៅក្នុងការប្រើអាវុធគី
ដែលអាចជំរុញឲ្យមានការប្រើអាវុធគីមីដើម្បីយកលេសទៅបង្កាត់សង្គ្រាមបន្តទៅមុខទៀតនៅទឹកដីស៊ីរីគឺដើម្បីផលប្រយោជន៍ហើយនិងឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់អាមូនីកា បាទតើការប្រើអាវុធគីមីសម្រាប់ប្រជាជនស៊ីវិលស៊ីរីគឺជាមូលហេតុប្រកបដែលធ្វើឲ្យលោកដូណាល់ត្រាំសម្រេចវាយប្រហារទៅលើកងទ័ពស៊ីរីដោយដែលលោកត្រាំនេះបានអះអាងឬក៏យ៉ាងណា ចាំមូនីកានៅលើកញ្ចក់ទូរទស្សន៍លោកដូណាល់ត្រាំអាចបង្ហាញថាលោកតក់ស្លុតហើយនៅបានសម្រេចចិត្តវាប្រហារទៅលើកងទ័ពស៊ីរីនឹងដើម្បីសងសឹកឲ្យមនុស្សដែលស្លាប់ដោយសារតែគ្រាប់បែកគីមីរបស់រដ្ឋាភិបាលអាស៊ីរីក៏ប៉ុន្តែការពិតជាក់ស្ដែងមានមូនីកានយោបាយរបស់លោកដូណាល់ត្រាំនៅពេលនេះគឺជានយោបាយកំញោញដែលបាញ់ព្រួញមួយសម្រាប់បានសັດដល់ទៅ3ដែលវាប្រហារដោយមិនឲ្យគេដឹងជាមុននេះគឺថាលោកដូណាល់ត្រាំច
ហើយនៅក្នុងតំបន់អាមេរិកនេះហានតបស៊ីរីគឺឃើញថាលោកដូណាល់ត្រាំគឺថាត្រូវបានអោមពួកឡោមពាត់ទៅដោយអ្នកជំនាញយោធាច្រើនជាងអ្នកនយោបាយអ្នកជំនាញយោធាទាំងនោះអាមេរិកភាគច្រើនគឺសុទ្ធតែមានប្រវត្តិចូលធ្វើសង្គ្រាមជាពិសេសគឺរដ្ឋមន្ត្រីការពារជាតិអាមេរិកផ្ទាល់លោកម៉ាទីស ដោយសារតែគ្មានបទពិសោធន៍ខាងយោបាយកាបរទេសមុនីកាលោកដូណាល់ត្រាំគឺបានផ្ដល់ការជឿទុកចិត្តមួយរយភាគរយទៅលើក្រុមអ្នកជំនាញយោធាទាំងនោះក៏រែកខាងជើងរបស់គឹមចុងអ៊ុនអ៊ីរ៉ង់ឬក៏ប្រទេសស៊ីរីក្តីរបស់លោកបាសាអាសាគឺថាទំនងមិនអាចមើលស្រាលអាមេរិករបស់លោកដូណាល់ត្រាំបាននៅពេលនេះទេមួយវិញទៀតរុស្ស៊ីនឹងចិនដែលសុទ្ធតែមានសម្លេងវេតូនៅក្នុងព្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងក៏អាចប្រុងប្រយ័ត
ចង់ឬមិនចង់មូនីកាកាបាញ់មួយប្រើមីស៊ីរបស់អាមេរិកគឺថា ពេលនេះអាចជួយដាស់ភាគីជំនួសឬក៏អ្នកពាក់ព័ន្ធឲ្យភ្នាក់ពីដំណេកដើម្បីរកដំណោះស្រាយពិតប្រាកដគឺមិនមែនចេះតែអង្គៀមបណ្ដេតបណ្ដោយដែលនឹងផ្ដល់ផលចំណេញដល់ក្រុមជីហាតក្រុមអង្គការអ៊ីស្លាមជនយុទ្ធនោះទេមូនីកាចាអរគុណបងប្អូនចំពោះបទអន្តរកម្មនៃថ្ងៃនេះ Bot Yoga. Lock
ខែមេសាឆ្នាំ 2017នេះគឺមានរយៈពេលប្រាំបួនខែហើយដែលអ្នកវិភាគល្បីឈ្មោះលោកបណ្ឌិតកែមលីបានស្លាប់ប្រាំបួនខែមកនេះភរិយានិងកូនៗរបស់លោកបានរស់នៅដោយភាពរងាឯកាគ្មានស្វាមីនិងគ្មានឪពុក ពួកគេកំពុងរស់នៅក្រោមកិច្ចការពារសុវត្ថិភាពនៅក្រៅប្រទេសដើម្បីចេញទៅរស់នៅប្រទេសផ្សេងប៉ុន្តែប្រាំបួនខែមកនេះកូនៗរបស់លោកបណ្ឌិតកែមលីនៅមិនទាន់បានចូលរៀននោះនៅឡើយទេបញ្ហានេះគឺជាកង្វល់មួយទៀតសម្រាប់ពួកគេតទៅនេះសូមអញ្ជើញលោកអ្នកស្ដាប់បទយកការរបស់អឹមណាវិន 9ខែមកហើយដែលលោកកែមលីត្រូវបានឃាតកោបាញ់សម្លាប់ដោយដែលលោកអ្នកបានដឹងហើយថាមរណភាពរបស់លោក បានបានសរនៅភរិយាជាស្ត្រីមេម៉ាយនិងកូនតូចៗចំនួន5នាក់ប៉ុន្មានខែមកនេះគេបានទទួលព័ត៌មានតិចតួចជាសាធារណៈពីកូននិងប្រពន្ធរបស់លោកកែមលីភរិយានិងកូនៗរបស់លោកបណ្ឌិតកែមលីដែលបានចេញពីប្រទេសកម្ពុជាដើម្បីកិច្ចពីការភ័យខ្លាចនោះកំពុងរស់នៅក្រៅប្រទេស ព័ត៌មានខ្លះបានបង្ហាញថាអ្នកស្រីប៊ូរចនាភរិយារបស់លោកមនិតកែមលីដែលទើបសម្រាលកូនខ្ចីនោះបានរស់នៅក្នុងបន្ទប់ជួលនៅក្រៅប្រទេសក្រោមការមើលថែពីស្ថាប័នអន្តរជាតិនៃការពារសិទ្ធិមនុស្សយូរៗម្ដងគេបានឃើញអ្នកស្រីប៊ូរចនាតាមបណ្ដាញសង្គមដូចជានៅពេលដែលពលរដ្ឋយកថវិកាទៅប្រគល់ជូនជាដើម លោកមីនេះអ្នកវិភាគបញ្ហាសង្គមនិងនយោបាយដោយលោកបណ្ឌិតកែមលីដែរលោកមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងគ្រួសារលោកបណ្ឌិតកែមលីកាលពីពេលថ្មីៗនេះលោកមីនេះបានទៅសួរសុខទុក្ខអ្នកស្រីប៊ូរចនាធម្មតានេះការរស់នៅឆ្ងាយពីផ្ទះហើយក្នុងនាមស្ត្រីម្នាក់ដែលត្រូវទទួលរងទទួលខុសត្រូវទៅលើការចិញ្ចឹមកូនបួនប្រាំនាក់ហើយពិសេសកូនតូចទៀតហើយបន្ទប់ដែលនៅក៏មិនមែនជា មានលក្ខណៈភាពពីណាដល់ទៅជួលដល់ទៅវិឡាមួយសម្រាប់នៅដែរគឺមាននៅជាជីវិតសាមញ្ញណាបាទអញ្ចឹងទោះបីជាគាត់មិនបានប្រាប់ខ្ញុំឲ្យបណ្ដេតតាមខ្ញុំសង្កេតមើលទឹកមុខរបស់គាត់ក្នុងនាមស្ត្រីមេម៉ាយហើយទទួលបន្ទុកកូនតូចតូចច្រើនហើយនឹងការបាត់បង់ប្តីទៀតអញ្ចឹងវាមិនមែនជារឿងស្រួលសម្រាប់គាត់លោកបណ្ឌិតមីនេះមិនបាននិយាយប្រាប់ថាភរិយានិងកូនៗរបស់លោកបណ្ឌិតកែមលីកំពុងរស់នៅទីណានោះទេប៉ុន្ត
ក៏ទៅកន្លែងនេះក៏រួចនៅណាវាសាតែគាត់កំពុងស្ថិតនៅក្នុងការការពារពីស្ថាប័នមួយទៀតណាអញ្ចឹងទៅបើសិនណាជាយើងអ្នកក្រៅយើងគេតែចូលទៅដោយសេរីអាហ្នឹងគេមិនហៅថាមនុស្សដែលត្រូវទៅក្នុងអតតួការគាំពារការការពារសុខភាពណាបាទអញ្ចឹងនៅក្នុងហ្នឹងការជួបផ្សេងៗគឺសម្រាប់អាចារ្យពីគ្នាត្រូវមានការប្រុងប្រយ័ត្នច្រើន ហើយការតើចេញមកក្រៅអីសម្រាប់ជួបជាមួយអ្នកផ្សេងៗអីគឺតល់តែមនុស្សនឹងទុកចិត្តអានឹងបានអាចមកជួបបានចារិយារបស់លោកបណ្ឌិតកែមលីដែលមានផ្ទៃពោះបាននាំកូនកូនចំនួន4នាក់បានចាក់ចេញពីកម្ពុជានៅមុនពេលបន់សពរយថ្ងៃរបស់លោកបណ្ឌិតកែមលីហើយប្រហែលថ្ងៃក្រោយមកអ្នកស្រីបានសម្រាកូនប្រុសទី5របស់លោកបណ្ឌិតកែមលីលោកមីនីដែលទើបបានទៅសួរសុខទុក្ខភរិយារបស់លោកបណ្ឌិតកែមលីអះអាងថាអ្នកស្រីបូរិជនាបានទទួលការលើកទឹ
ังนៅពេលនេះតែខ្ញុំសរសើរមួយទៀតត្រង់ថាអបគាត់ឥឡូវនេះហាក់ដូចជាខ្លាយទៅជាស្ត្រីមួយដែលបង្ហាញជីវរឹងប៉ឹងច្រើនជាងមុនណាប៉ុន្តែគាត់ក៏អរគុណដែរទៅលើក្រុមមជ្ឈដ្ឋានមនុស្សដែលតែងតែផ្ញើទាំងការលើកទឹកចិត្តការគ្រប់គ្រងផ្លូវចិត្តហើយក៏មានការគ្រប់គ្រងជាថវិកាអីតែជួយអីតែជូនគាត់ណាលោកមីនីបាននិយាយថាទាំងកូននិងភរិយារបស់លោកផលិតកែមលីពួកគេនៅតែអាល័យស្វាមីនិងឪពុករបស់គេខ្លាំងណាស់បាទអានឹងជាធម្មតាបាទព្រោះមាននិយាយពីរឿងការយល់សប្តិអីឃើញឪពុកឃើញប្តីជាងអីចឹងណានិយាយពីកូនកូនរបស់លោកផលិតកែមលីនោះលោកមីនីនិយាយថាពួកគេមិនពាន់បានចូលរៀននោះទេថាកូនចៅដូចជាមានបានទៅរៀនភាសាអង់គ្លេសខ្លះហើយក៏ប៉ុន្តែភាសាអង់គ្លេសហ្នឹងវាហាក់ដូចជាវាកម្រិត
cũng thật vì ắt trâu khía nó đã chẳng tới vì mình bạn riên ấy ới luôn đối dương khmey nơi hàng nơi sông dương ấy na chẳng khía miền ca lạ lu đà สําหรับการศึกษาของកូនนะហើយពិសេសការศึกษาในក្នុងសាលាទូទៅនឹងមិនបានចូលរៀនអាវាត្រូវតែខាតទៅពេលវាលៀនការខ្មែងវាលៀនវាមានទៅតាមអាយុរបស់វាណាអញ្ចឹងនៅពេលដែលគ្នាខាតមួយឆ្នាំបានន័យថាគ្នាខាតឋានៈមួយឆ្នាំដែរបើកាលណាពេលវាលៀនវាចុះបន្លាយអាហ្នឹងវាប៉ះពាល់ដល់ពិសេសការរៀនសូត្ររបស់ខ្មែងវាប៉ះពាល់ធ្ងន់ធ្ងរតែតែខ្ញុំសង្ឃឹមថាវាដូចជាមិនមានប្រើប្រាស់ពេលយូរប្រហែលទេណាលោកកែមលីអ្នកវិភាគបញ្ហានយោបាយសង្គមដែលមានប្រជាប្រិយភាពខ្លាំងត្រូវបានគិតកោបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅកន្លែងលក់ទំនិញក្នុងស្ថានីយ៍ចាក់សាំងកាតិចម្ដុំបូកគូសមត្ថកិច្ចបានចាប់ខ្លួននិងកាត់ទោសបុរសម្នាក់ដែលសារភាពថាខ្លួនឈ្មោះជួបសម្លាប់ត្រូវបានតុលាការសាលារាជធានីភ្នំពេញទើបតែកាត់ទោសឲ្យជាប់គុកអស់មួយជីវិតកាលពីពេលថ្មីៗនេះជួបសម្លាប់អះអាងថាមូលហេតុដែលគេសម្លាប់លោកបណ្ឌិតកែមលីដោយសារតែអ្នកវិភាគរូបនេះបានខ្ចីលុយ3000ដុល្លារលោកកែមលីបានស្លាប់ក៏ប៉ុន្តែគេក្រឡេកទៅមើលលើបណ្ដាញសង្គមគេឃើញរូបថតនិងទស្សនៈដែលជាសម្លេងរបស់លោកត្រូវបានគេបង្ហោះរាល់ថ្ងៃអ្នកប្រើប្រាស់បណ្ដាញសង្គមភាគច្រើនគេនិយាយនិងសោកស្ដាយពីការលះបង់របស់លោកបណ្ឌិតកែមលីលោកកែមលីដែលផ្ដល់ការវិភាគលើបញ្ហាសង្គមនេះពេលកន្លងមកបរិវត្តនិយាយថាគាត់បាននិយាយត្រង់និងងាយស្រួលស្ដាប់អ្នកប្រើប្រាស់បណ្ដាញសង្គមភាគច្រើនលើកឡើងថាយុត្តិធម៌សម្រាប់លោកកែមលីនិងក្រុមគ្រួសារមិនទាន់មាននោះទេបើទោះបីជាតុលាការភ្នំពេញបានបំពេញនីតិវិធីយ៉ាងណាក្ដីគេបានលើផងដែរបទចម្រៀងដែលនិយាយពីលោកបណ្ឌិតកែមលីដែលបានផលិតឡើងនិងបានផ្សាយសឹងរាល់ថ្ងៃនៅតាមបណ្ដាញសង្គមនោះអនាគតសម្រាប់កូនអីក្នុងពេលជាមួយខ្ញុំគេថាវាច្រើនពេកសម្រាប់គាត់គិតតែម្នាក់ឯងណាលោកមីនីដែលបានជួបនឹងភរិយារបស់លោកបណ្ឌិតកែមលីគឺអ្នកស្រីប៊ូរចនានោះអ្នកស្រីក៏មិនអាចទទួលយកបានដែរចំពោះការកាត់ទោសរបស់តុលាការក្រុងភ្នំពេញតែលើជនឈ្មោះជួបសម្លាប់នោះតឡាការគាត់ដឹងថាគាត់មិនទទួលបានយុត្តិធម៌សម្រាប់ប្តីគាត់គាត់ច្បាស់នឹងខ្លួនគាត់មកណាព័ត៌មានតនហេតុការបទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទពិភាក្សាគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយ Visual Barang RFI នៅនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងប្រជាជាតិ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយឺតរយៈពេលពេញ1ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8:00 យប់នេះតទៅលោកអ្នកបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាខ្មែរភាសារបស់វិទ្យុបារាំងយើងនឹងវត់មកជួបលោកនាងជាបន្តទៀតនៅម៉ោង 7:00 ព្រឹកស្អែកនៃកម្មវិធីដំបូងជាកម្មវិធីព័ត៌មានពេញ1ម៉ោងសូមអរគុណស្ថាបដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរដ្ឋមនីការនិងសហការីវិស្វបារាំងទាំងអស់សូមអគុណនិងសូមជម្រាបលា